តីប្រាថ្នារូបស្រីមកជាគូវាសនាគូនឡាប់នំពេញក៏មានច្រើនអរព្រៀបបានទេវតាតែចិនបងគ្មានបំណងប្រាថ្នាចំពួងរូបស្រីក្របអ្វីម្ល៉េះរៀបបានប្រទៀងក្នុងគ្រាថ្មីថ្មីរៀបសូមថ្នមបីរួមពីសម័យលុងថ្ងៃអវទេបណាតែចិត្តមកគ្មានបំណងប្រាថ្នាដូចប្រាថ្នាចំពួងរូបស្រីក្របអ្វីម្ល៉េះរៀបបានប្រទៀងក្នុងគ្រាថ្មីថ្មីរៀបសូមថ្នមបី